បាទសូមណែនាំម៉ាស៊ីន Panasonic ម៉ាស៊ីនវាស់កៅអៅជាប្រភេទម៉ាស៊ីនថ្មីបោកកេះហើយវាអាចបោកកៅអៅបានចំនួន10គីឡូក្រាមផងដែរថ្ងៃនេះខ្ញុំបោកទៅត្រង់ភួយផ្សែងពូកោនិងខោកបួយក្រាស់ក្រាស់អញ្ចឹងការកំណត់គឺមានកំណត់នៅកន្លែងនេះនៅពេលដែលយើងត្រូវដល់ផ្លើងឲ្យមកបន្ទាប់មកយើងតបយោទឹកគឺចេញពីអាងខាងលើព្រមនៃអាងខាងលើយើងបើកទឹកមកចោលស្អាតឲ្យចិត្តមួយទឹកហូរបន្ទាប់មកយើងបើកបន្ទង់ power on មានថានេះម៉ាស៊ីនគឺផ្ដាច់អូតូដោយខ្លួនឯងវាបើកទឹកដោយខ្លួនឯងបើយើងចង់បញ្ញាក់យើងអាចថែមទឹកចាក់នៅខាងក្នុងមកតមកមុននឹងយើងដាក់ទឹកហើយយើងកំតនដាក់កៅអៅយើងកំណត់នេះសិនបើគ្រឿងតមកយើងចុចកន្លែងប្រូក្រាមនេះចុចវាមកដល់អូឡូតលេខកន្លែងនេះគឺលេខ6បលែងខិតនេះថាបោកខួយខោកបុលក្រាស់ក្រៃហ្នឹងគឺយើងចុចវានឹងមកដល់លេខ6មកតមកយើងគ្រាន់តែចុច start ជាការស្រេចគឺរយៈពេលវាគឺ60នាទីសម្រាប់បោកខួយបោកខោកបុយក្រាស់ក្រាស់អាចកំណត់លើនឹងមកគឺមានអីទេគឺស្រួលមែនតើបើយើងបោកកៅអៅធម្មតាយើងគ្រាន់តែចុចប៊ូតុង power on នឹងមកតមកវាលោតនៅប៊ូតុងនៅខាងនេះគឺលេខ1លេខ1គឺមានថា normal បោកធម្មតាអញ្ចឹងយើងគឺចុច start មកគឺយើងបោកកៅអៅធម្មតាកៅអៅថាកៅអៅយើងស្លៀកពាក់ធ្វើការអៅសខោខ្មៅធម្មតាហ្នឹងគឺបោកធម្មតានឹងមកហើយល្បឿនកំណត់វាដូចជារយៈពេលវាដូចជា49នាទីទេប៉ុន្តែនេះដោយសារតែខ្ញុំខកបោលក្រាស់ដាក់លេខ6លេខខិតចុចនេះអូខេតើប៉ុណ្ណឹងទេហើយមានចម្ងល់អីខ្ញុំនឹងធ្វើការបកស្រាយនៅតាមខមមិនខាងក្រោមសម្រាប់បងប្អូនដែលទិញម៉ាស៊ីនមកតាំងចេះអាចចូលមកនឹងបានហើយអាចខមមិនសួរនៅវីដេអូក្រោមវីដេអូនោះមកអូខេបងប្អូនមិនទាន់ជួយចាប់ Subscribe ជួយ Subscribe អ្នកមួយមកហើយសញ្ញារូបម្ដងមកដើម្បីបានទទួលវីដេអូថ្មីៗចំណេះដឹងពីការចែកចែករំលែករបស់ខ្ញុំបានអរគុណច្រើន។